ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចា៎ថ្ងៃនេះមានសំណួរមួយដែលប្លែកមែនទែនបងប្អូនសួរខ្ញុំថាតើនៅពេលដែលមរដូវអាចរួមភេទបានដែរឬទេចា៎អញ្ចឹងខ្ញុំគិតថាកត្តា3ដែលបងប្អូនមិនគួររួមភេទនៅពេលដែលយើងមរដូវទេទី1កាលណាតែបងប្អូនរួមភេទនៅពេលដែលមរដូវគឺមានរោគទាំងអស់អាចនឹងចូលទៅក្នុងសបូររបស់បងប្អូនដែរបង្កទៅជាបញ្ហាទៅថ្ងៃក្រោយទី1ទី2បងប្អូននឹងមានអារម្មណ៍ថាបាក់សម្រស់អត់ស្អាតមានន័យថា យើងមើលទៅមុខយើងស្លេកស្លាំងចា៎ទី3គឺពាក់ព័ន្ធទៅនឹងបញ្ហាកម្លាំងរបស់យើងមានន័យថាយើងខ្លាយទៅជាមនុស្សដែរខ្សែខ្សោះអស់កម្លាំងរហិតរហាយគ្មានកម្លាំងកំហែងនៅក្នុងខ្លួនអញ្ចឹងកត្តា3ហ្នឹងដែលបងប្អូនគួរជៀសវាងការរួមភេទនៅពេលដែលយើងមករដូវចា៎អញ្ចឹងសំណួរឆ្លើយតបទៅនឹងបងស្រីគឺអាច ព្យាយាមបដិសេធនឹងការរួមភេទនៅពេលដែលមករដូវហើយនឹងព្យាយាមថែរក្សាខ្លួនឯងព្រោះនៅពេលដែលយើងឈឺទៅថ្ងៃក្រោយគ្មានអ្នកណាឈឺក្រៅពីខ្លួនយើងទេបងប្អូនចា៎អរគុណឆ្លើយតបសំណួរបងប៉ុណ្ណឹងជម្រាបលា